្ដីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វិទិញនាពេលព្រឹកអូខេថ្ងៃនេះខ្ញុំមានប្រដាក់ថ្មីមកបង្ហាញអ្នកទាំងអស់គ្នាទៀតហើយគឺ Asus Vivo Book E410KA គឺលេខកូននេះគឺបំពាក់ដោយ CPU Pentium N6000 គឺ4 core 4 thread សម្ពស CPU នេះគឺលើ CPU Celeron ចំណាយ RAM វិញគឺ 4GB ចំណាយ Storage វិញគឺ512 PCIe ហើយអេក្រង់វិញគឺ14 Full HD IPS ហើយចំពោះ VGA វិញគឺ Intel Graphic មកជាមួយផងដែរហើយចំពោះលេខកូដនេះចុងក្រោយគឺភ្ជាប់ជាមួយនឹង Windows 11 P7 ទំនួនត្រឹមតែ 1.4 គីឡូតែប៉ុណ្ណោះដែលអ្នកទាំងអស់គ្នាអាចងាយស្រួលដាក់តាមខ្លួនចំពោះ laptop នេះអ្នកទាំងអស់គ្នាអាចយកទៅប្រើការងារការិយាល័យការងារ office ឬក៏ផ្នែក account ផ្សេងគឺបានតែម្ដងចំពោះ laptop នេះគឺបត់បាន180 degree ខ្ញុំបត់ឲ្យអ្នកទាំងអស់គ្នាមើលស្រាលចំណុចពិសេសនៃ laptop នេះគឺពិសេសជាងគេគឺមាននៅលើ touchpad មាននាមគីមកជាមួយផងដែរដែលងាយស្រួលយើងអាចបិទបើកវាយលេខលើនឹងបានចំពោះតម្លៃវិញអ្នកទាំងអស់គ្នាប្រហែលជាចង់ដឹងតម្លៃថា Asus VivoBook E410KE នេះប៉ុន្មានហើយចំពោះតម្លៃគឺតម្លៃត្រឹមតែ359ដុល្លារតែប៉ុណ្ណោះហើយមានការថែមជូននៅអេវ៉ាន់ជាច្រើនទៀតចំពោះ laptop នេះអ្នកទាំងអស់គ្នាអាចរកជាបាននៅ Vintage Computer ឬក៏មួយទៀតអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅ caption ខាងលើអូខេខ្ញុំមានតែប៉ុណ្្នឹងទេ complete ជួបគ្នានៅវីដេអូក្រោយនេះ bye